ទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះបដោតលើការសម្ racht របស់សភាប្រជាជនចិនដែលជ្រើសរើសលោកស៊ីជិនពីងឲ្យធ្វើជាប្រធានាធិបតីចិនមួយអាណត្តិបន្ទាមទៀតចំពោះរឿងនេះយើងមានប័ណ្ណអន្តរគមលំអិតពីឈៀងបូផាជំរាបសួរបូផាចាសជំរាបសួរស្រីពេជ្របូផាប្រធានាធិបតីចិនលោកស៊ីជិនពីងនិងដឹកនាំប្រទេសមួយអាណត្តិបន្ទាមទៀតនៅក្នុងសបៃប្រជុំពេញអង្គប្រចាំឆ្នាំនៅទីក្រុងប៉េកាំងនៅថ្ងៃសុក្រនេះសភាប្រជាជនចិនរបស់ឆ្នៅ រឹរឹរលោកស៊ីជីនពីងអោយបន្តការដំណើរប្រធានាធិបតីនៅអាណត្តិទី3ក្នុងប្រវត្តិដឹកនាំនៅប្រទេសចិននេះគឺជាលើកទី1ដែលប្រធានាធិបតីត្រូវសាភ ীয় បោះឆ្នោតអោយបន្តការដំណើរលှឹះពីពីអាណត្តិមើលថាចឹងឯងមកផាចាសស្រីបិទ្ធនេះគឺជាលើកទី1នៅក្នុងប្រវត្តិដឹកនាំសម័យថ្មីចិនដែលចិនមានប្រធានាធិបតីដឹកនាំប្រទេសលှឹះពីអាណត្តិ ដើម្បីជាវិងចារចលនានយោបាយហើយនឹងអំណាចដឹកនាំដោយបុគ្គលតែម្នាក់ដូចជាលោកម៉ៅសេតុងគណៈកម្មនេះចិនស្រីពេជ្រគឺបានសម្រេចថាប្រធាននាយដ្ឋមន្ត្រីអាចកាន់អំណាចបានតែពីអណត្តិប៉ុណ្ណោះហើយនឹងត្រូវដាច់គ្នាក្រៅកាន់អំណាច10ឆ្នាំដើម្បីអនុញ្ញាតឲ្យអ្នកផ្សេងដឹកនាំប្រទេសតទៅទៀត ក៏ប៉ុន្តែនៅថ្ងៃសុកនេះស្រីពេជ្រសភីប្រជាជុចច័ន្ទបានបោះឆ្នោតជាឯកឆ័ណ្ឌដោយគ្មានខ្វះសំបីតែមួយសំលេងពលគឺសំលេងគាំទ្រទាំងស្រុង2952សំលេងគ្មានសំលេងប្រឆាំងឬក៏អនុពវិទដើម្បីគាំទ្រឲ្យលោកស៊ីជុនពីនឹងការតំណែងប្រធាននាយកប្ដីមួយអាណត្តិបន្ថែមទៀតបន្តពីដឹកនាំប្រទេសបានពីរអាណត្តិចំនួន10ឆ្នាំ ការសម្ណិទ្ធិផលការរបស់សភាប្រជាជនចិនដែលបានអនុញ្ញាតឲ្យលោកស៊ីជិនពីងបន្តដឹកនាំប្រទេសអាណត្តិទី3នេះអាចជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រដឹកនាំសម័យថ្មីរបស់ចិនពីព្រោះថាប្រធាននាយកបដិជិនមុនមុនដូចជាលោកចាងជីមិញហើយនិងលោកហ៊ូជីនតាវជាដើមដឹកនាំប្រទេសចិនបានតែពីអាណត្តិប៉ុណ្ណោះ ក៏ប៉ុន្តែសម្រាប់ករណីលោកស៊ីជីនពីងនេះមិនមែនជារឿងភ្នាក់ផ្អើនោះទេពីព្រោះថាតាមពិតទៅលោកស៊ីជីនពីងត្រូវបានគណៈបកបោះឆ្នោតតាំងតែពីខែតុលាឆ្នាំមុនឲ្យបន្តធ្វើជាអគ្គលេខាធិការបកគុំនេះហើយនឹងជាប្រធានគណៈកម្មការកងតប់មជ្ឈមរបស់បកដែលជាតំណាយដឹកនាំកម្ពុជានៅប្រទេសចិន លោកស៊ីជីនពីងអាចពង្រឹងអំណាចដឹកនាំប្រទេសមួយអាណត្តិបន្ថែមទៀតបន្ទាប់ពីលោកបានទៀមទានៅឆ្នាំ2018ស្រីពេជ្រឲ្យសភាចិនរបស់ឆ្នោតលុបចោលទៅនៅវិធានសំខាន់នៅក្នុងរដ្ឋធម្មនុញ្ញចិនដែលបានចែងកំណត់អាណត្តិដឹកនាំរបស់ប្រធានតុបតែីតែពីអាណត្តិនៅក្នុងការដឹកនាំប្រទេស10ឆ្នាំមកនេះលោកប្រធានតុបតែីចិនស៊ីជីនពីងបានអភិវឌ្ឍកសាងរូបភាពរបស់ខ្លួននៅក្នុងនាមជាមេដឹកនាំកម្ពុជាដែលមានអំណាចដោយការសមាជម៉ៅស៊ីតុង ដោយបាកយុទ្ធនីយការបង្ក្រាបរាល់អ្នកប្រឆាំងអ្នកប្រជែងអំណាចនៅក្នុងជូប៉ៈរួមទាំងគ្មានការកំណត់អាណត្តិដឹកនាំរបស់ប្រធានាធិបតីតទៅទៀតនៅក្នុងរដ្ឋធម្មនុញ្ញយ៉ាងដូចនេះស្រីពេជ្រលោកស៊ីជីនពីងដែលសពថ្ងៃមានអាយុ69ឆ្នាំនឹងអាចបន្តការដំណែងជាប្រធានាធិបតីចិនយូរឆ្នាំតទៅទៀតស្ងតែមួយជីវិតផងគឺមិនមែនត្រឹមតែបីអាណត្តិនោះទេស្រីពេជ្រក្រៅតែពីបោះឆ្នោតប្ដលសេចក្តីទុកចិត្តឲ្យលោកស៊ីជីនពីងដឹកនាំប្រទេសមួយអាណត្តិបន្ថែមទៀតនៅថ្ងៃស្អប់នេះសភា ព្រះជាជនជិនត្រូវបោះឆ្នោតជ្រើសរើសសមាជិកគណៈដឹកនាំថ្មីដែលមានតាំងពីប្រធានសភានិងអនុប្រធានថ្មីតែកណៈទាំងនោះមានប្រវត្តិរូបនិងបັດពិសោធន៍យ៉ាងណាដែរបូផា ជាសេចក្តីពេចនៅក្នុងសម័យប្រជុំពេញអង្គប្រចាំឆ្នាំរបស់ប្រសិទ្ធិភាពប្រជាជនចិននៅថ្ងៃសុក្រនេះមានបុគ្គលបីរូបដែលបានស្បត់ចូលកាន់ណំណាយនៅក្រៅការបោះឆ្នោតជ្រើសតាំងជាផ្លូវការរបស់សភាប្រជាជនចិនទីមួយគឺលោកស៊ីជីនពីងបន្ទាប់មកគឺលោកអាចាវលជីដែលត្រូវសភាបោះឆ្នោតតែងតាំងឲ្យធ្វើជាប្រធានសភាដែលមានសមាជិក3000នាក់ លោកចាវលឺជីនេះស្រីពេជ្រមានអាយុ67ឆ្នាំគឺជាមនុស្សស្និទ្ធខ្លាំងទៅនឹងលោកស៊ីជីនពីងលោកចាវលឺជីបានទទួលដំណុគទុកចិត្តពីលោកស៊ីជីនពីងឲ្យដឹកនាំក្រុមប្រជាឆាំងអំពើពុករលួយរបស់ប៉ាក់គុំលីចិន អ្នកជំនាញបានរំលាយថាលោកចៅលូជីគឺជាមនុស្សស្មោះត្រង់ខ្លាំងទៅនឹងលោកស៊ីជីនពីងនៅក្នុងនាមជាប្រធានក្រុមប្រជាឆាំងក្នុងអង្គភាពពុកកលួយលោកចៅលូជីធ្លាប់បានយកលេះអនុវត្តច្បាប់ប្រជាឆាំងអង្គភាពពុកកលួយនេះដើម្បីបោះសំអាតរាល់បុគ្គលដែលមានសក្តានុពលអាចប្រឆាំងប្រជែងអំណាចរបស់លោកស៊ីជីនពីងទាំងនៅក្នុងជួរបកគមនេះផងហើយទាំងនៅក្នុងពិភពអ្នកចំនួនល្បីឈ្មោះនៅប្រទេសជិនផង បកគោលសំខាន់ម្នាក់ទៀតដែលបានស្បត់ចោលការណំណៃនៅថ្ងៃសុកនេះដែរគឺលោកហាន់ចេងអាយុ69ឆ្នាំជាសមាជិករបស់គណៈអចិន្ត្រៃយ៍ការិយាល័យនយោបាយរបស់ប៉លោកហាន់ចេងដែលធ្លាប់ជាប្រធានបកគុំនេះប្រចាំក្រុងសៀងហៃត្រូវតម្លាងឋានៈជាអនុប្រធាននាយកប្ដី ជារួមស em ័យប្រជុំពេញអង្គរបស់សភាប្រជាជនចិននៅថ្ងៃសុក្រនេះគឺជាឱកាសឲ្យគេស្គាល់ផងដែរមុខរបស់សមាជិកសំខាន់6រូបរបស់ការិយាល័យនយោបាយរបស់ប៉ាក់កុំនីចិនដែលមានទួនាទីសំខាន់កំណត់គោលដៅនយោបាយរបស់ប្រទេសដោយអនុប្រធាននេះដើម្បីឲ្យនិងប្រធានសភាសមាជិកសំខាន់ទាំង6រូបរបស់គណៈអចិន្ត្រៃយ៍ ការយល់អំពីនយោបាយរបស់ប៉ាគុំលីចិនស្រីពេជ្រសុទ្ធសឹងគឺជាមនុស្សដែលสนับสนุนស្មោះត្រង់នឹងលោកស៊ីជីនពីងអ្វីដែលគេតាមដានចង់ដឹងផងដែរនៅក្នុងសមីប្រជុំពេញអង្គរបស់សភានៅថ្ងៃសប្តាហ៍នេះគឺសមាជិករដ្ឋាភិបាលថ្មីរូបអនុប្រធាននេះក៏ដឹងរួចហើយថាអនាគតនាយករដ្ឋមន្ត្រីថ្មីរបស់ចិនគឺលោកលីឈាងដែលជាមនុស្សស្មោះត្រង់ម្នាក់ទៀតរបស់លោកស៊ីជីនពីងលោកលីឈាងនឹងចូលកាន់តំណែងជានាយករដ្ឋមន្ត្រីថ្មីរបស់ចិនបន្តពីលោកលីខឺឈាងស្រីពេជ្រ ដឹកនាំប្រទេសចិនមួយអាណត្តិបន្ទាប់ទៀតតើមានបញ្ហាប្រឈមអ្វីខ្លះដែលកំពុងរងចាំលោកស៊ីជីនពីងបូផាចាស់ស្រីពេជ្រជាម្ចាស់នីពុនសៀវផៅស្ដីពីជីវប្រវត្តិរបស់លោកស៊ីជីនពីងអ្នកកាសែតស្វីសម្នាក់គឺលោកអត្រៀងហ្គេតបាននិយាយថាលោកស៊ីជីនពីងចង់បន្តការដឹកនាំចរាងឆ្នាំនៅប្រទេសចិននេះมันແມ່ນគ្រាន់តែដើម្បីចង់បង្កើនភាពមានបានជាលក្ខណៈបុគ្គលរបស់លោកតែប៉ុណ្ណោះទេក៏ប៉ុន្តែលោកស៊ីជីនពីងគឺពិតជាមានចក្ខុវិស័យមួយសម្រាប់ប្រទេសចិន លោកចង់ឲ្យប្រទេសចិនប្រែ-ក្លាយជាមហាអំណាចទាំងផ្នែកសេដ្ឋកិច្ចហើយនិងយោធានៅក្នុងពិភពលោក។ ក៏ប៉ុន្តែដើម្បីសម្រេចមហិច្ឆតាមួយនេះលោកស៊ីជីនពីងគឺត្រូវប្រឈមទៅនឹងបញ្ហាចំនួន4ដែលលោកត្រូវដោះស្រាយជាបន្តនៅក្នុងអាណត្តិទី3ទី1គឺបញ្ហាសេដ្ឋកិច្ចចិននៅស្រីពេជ្រដែលកំពុងតែដើរយឺតខ្លាំងនៅក្នុងបរិបទវិបត្តិសេដ្ឋកិច្ចសកលដោយសារតែសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនដោយសារតែនយោបាយរឹតបន្តឹងទប់ស្កាត់ជំងឺកូវីដផងដែរអស់រយៈពេល3ឆ្នាំកំណើនសេដ្ឋកិច្ចរបស់ចិននៅឆ្នាំ2022គឺមានត្រឹមតែ3%ប៉ុណ្ណោះគឺតិចជាងការព្យាករទុកទៅទៀត នៅក្នុងសម័យប្រជុំពេញអង្គរបស់សភានាយករដ្ឋមន្ត្រីផាត់អណាត់លោកលីខេឈាងបានដាក់កំណត់ដំណើការសេដ្ឋកិច្ចរបស់ចិននៅឆ្នាំ2023តែ5%ប៉ុណ្ណោះពលគឺទាបខ្លាំងខុសសពដង បញ្ហាទី2ដែលលោកស៊ីជីនពីងត្រូវប្រឆោមគឺភាពតានតឹងជាមួយនឹង Washington នៅក្រោមអាណត្តិដឹកនាំរបស់លោកស៊ីជីនពីងទំញាក់ទំនង់ចិនឲ្យនឹងអាមេរិកស្វីតគឺការតេតាតឹងទាំងខាងដោយសារតែការប្រជែងពាណិជ្ជកម្មការប្រជែងគ្នាខ្លាំងផ្នែកយុទ្ធសាសយោធានៅអាស៊ីប៉ាស៊ីហ្វិកហើយចុងក្រោយបំផុតគឺការបាញ់ទំលាក់បាល់ុងចិនដែលអាមេរិកចាត់ថាធ្វើចារកម្មយកការสงบនៅក្នុងទឹកដីអាមេរិក បញ្ហាទី3គឺកោះតៃវ៉ាន់លោកស៊ីជីនពីងធ្លាប់និយាយថាចិននឹងយកតៃវ៉ាន់មកគ្រប់គ្រងឲ្យបានបើទោះបីជាផ្ទុយប្រឆាំងកម្លាំងយោធានៅខែតុលាកន្លងទៅប៉ាក់គុំនេះចិនបានចែងជាលក្ខខណ្ឌទី1នៅក្នុងរដ្ឋធម្មនុញ្ញរបស់ខ្លួនប្រឆាំងដាច់ខាតទៅនឹងការប្រកាសអឯករាជ្យរបស់តៃវ៉ាន់អ្នកជំនាញធ្លាប់បានវិដ្ដកម្មថាចិនមើលទៅនឹងអាចទំនងវិញយកតៃវ៉ាន់មកគ្រប់គ្រងនៅឆ្នាំ2049 ប <tap> ញ្ហាចុងក so, hm ្រោយស្រីប៉ិចគឺសិទ្ធិមនុស្សនៅក្រោមការដឹកនាំគ្រប់គ្រងរបស់លោកស៊ីជីនពីងក្នុង10ឆ្នាំមកនេះសង្គមស៊ីវិលហើយនិងអ្នកចិញ្ចឹមមុខប្រជាឆាំងត្រូវបានគេបង្ក្រាបចាប់ដាក់ពន្ធនាគារចំណាយឯស្ថានការរំលោភសិទ្ធិមនុស្សនៅខេត្តស៊ិនចៀងក៏កាន់តែធ្ងន់ធ្ងរគេសង្ឃឹមថាបញ្ហាទាំងអស់នេះនឹងមិនប្រសើរឡើងនោះទេនៅក្នុងអាណត្តិដឹកនាំថ្មីរបស់លោកស៊ីជីនពីងនៃស្រីប៉ិចចា៎អរគុណបបហៅសម្រាប់បទអន្តរកម្មនៃរីដ្រេនេះ RF FF